អ្នកមីងគាត់ចង់បានពុំអាវគាត់ចង់ទិញគាត់ចង់ឲ្យខ្ញុំធ្វើពុំអាវកូនក្មេងទៅគាត់ទិញហើយខ្ញុំសួរទៅគាត់និយាយមកគាត់ថាគាត់អត់ចេះអីទេគាត់គាត់ធ្លាប់ដេអញ្ចឹងខ្ញុំខ្លាចគាត់ពិបាកព្រោះជួនកាលទិញអស់លុយហើយគាត់ធ្វើអត់កើតគាត់អត់ចេះផ្គុំអញ្ចឹងឥឡូវយើងវាស់ប្រវែងស្មាមកបងប្អូនខ្លាចគាត់អត់សួស្តីបងប្អូនវីដេអូនេះខ្ញុំមកបង្ហាញពីរបៀបវាស់អាវណាបងប្អូនអាវក្មេងមួយស្រីនេះអាយុ10ឆ្នាំបងប្អូនអញ្ចឹងដោយសារបងប្អូនខមមិនច្រើនពីរបៀបកាត់អាវក្មេងអញ្ចឹងខ្ញុំបង្ហាញពីរបៀបវាស់សិនទៅអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបកាត់អាវក្មេងណាបងប្អូនអញ្ចឹងសម្រងរៀងសម្រងអាវអញ្ចឹងសម្រងរៀងគាត់40 31សម្រងអាវ41តបមកយើងទៅវាស់ជំវិញទ្រូងម្ដងអញ្ចឹងតាមពិតទៅយើងវាស់ថាជំវិញទ្រូងហើយតាគៀកទៅបានហើយប៉ុន្តែយើងដើម្បីឲ្យវាច្បាស់លាស់យើងវាស់ទាំងកលៈរៀងទាំងតាគៀកនិយាយទៅដូចមនុស្សចាស់ដែរទៅហើយយើងវាស់ហ្នឹងអត់យកតឹងទេមកបវលល្មមណាបងប្អូនសកម្មភាពវាស់អត់យកអត់យកលងខ្លាំងក៏អត់យកតឹងពេកអញ្ចឹងកលៈរៀងក៏អញ្ចឹងដែរក៏វាស់យើងវាស់ឲ្យបានមកអញ្ចឹងជុំវិញទ្រូងគាត់62ជុំវិញចង្កេះ55ជុំវិញតាគៀក68ចាបងប្អូនហ្នឹងហើយដោយសារអ្នកមីងគាត់ចង់បានពុំអាវគាត់ចង់ទិញគាត់ចង់ឲ្យខ្ញុំធ្វើពុំអាវកូនក្មេងទៅគាត់ទិញហើយខ្ញុំសួរទៅគាត់និយាយមកគាត់ថាគាត់អត់ចេះអីទេគាត់គាត់ធ្លាប់ដេអញ្ចឹងខ្ញុំខ្លាចគាត់ពិបាកព្រោះជួនកាលទិញអស់លុយហើយគាត់ធ្វើអត់កើតគាត់អត់ចេះផ្គុំអញ្ចឹងឥឡូវយើងវាស់ប្រវែងស្មាមកបងប្អូនខ្លាចគាត់អត់ចេះទៅគាត់ធ្វើអត់បានគាត់ខាតលុយអញ្ចឹងណាបងប្អូនហើយអញ្ចឹងខ្ញុំមិនចង់ឲ្យគាត់ខាតខ្ញុំទៅខ្ញុំធ្វើវីដេអូបង្ហាញទៅគាត់ហ្មងទៅដើម្បីគាត់ធ្វើបានហ្នឹងហើយបន្ទាប់ពីយើងវាស់ប្រវែងស្មាមកយើងវាស់សម្រងដៃវាស់ជុំវិញដៃហើយនឹងយើងវាស់គល់ដៃអញ្ចឹងទៅបងប្អូនតបមកយើងវាស់ស្ទះមុខស្ទះក្រោយនិយាយទៅដូចអាវមនុស្សចាស់មកអញ្ចឹងយើងអត់មានខុសគ្នាទេគ្រាន់តែរបៀបជីបអីផ្សេងអញ្ចឹងបងប្អូនរបៀបជីបយើងមិនមានវាស់សម្រងដោះដូចមនុស្សចាស់ទេអញ្ចឹងយើងត្រូវមានក្បួនចាឡើងតបពីយើងវាស់គល់ដៃវាស់សម្រងដៃរួចរាល់យើងមកវាស់សន្ទះមុខអញ្ចឹងរបៀបវាស់អាវមនុស្សចាស់ក្មេងអត់សូវខុសគ្នាទេគ្រាន់តែថាមនុស្សចាស់យើងមានសម្រងដោះអញ្ចឹងក្មេងវាអត់មានទេយើងមានក្បួននៅពេលយើងកាត់ចាបន្ទាប់មកយើងវាស់សន្ទះក្រោយទៅអញ្ចឹងរបៀបកាត់រ៉ូបក្មេងក៏ខ្ញុំត្រូវបង្ហាញបងប្អូនដែរដែរតែឥឡូវនេះខ្ញុំបង្ហាញពីរបៀបកាត់អាវសិនទៅហើយដល់នេះខ្ញុំវាស់ទាំងសពុតឲ្យហើយមកឲ្យបងប្អូនយល់ពីរបៀបវាស់ទៅដល់ពេលដេសពុតវាងាយទេអត់មានអីបាក់ទេសំខាន់តែអាវទេអាវវាមានក្បួនដែរដោយសារថាអាវក្មេងវាខុសពីមនុស្សចាស់អញ្ចឹងវាមានក្បួនរបស់វាដែរណាបងប្អូនបើសិនជាបងប្អូនចង់ច្បាស់លាស់យើងមានក្បួនច្បាស់លាស់ទៅវាស្រួលយើងមិនបាច់ទៅស្រាវជ្រាវអីច្រើនចាឥឡូវនេះសកម្មភាពវាស់សពុតណាបងប្អូនអញ្ចឹងវីដេអូក្រោយខ្ញុំនឹងចេញរបៀបកាត់អាវកជ្រុងហើយនឹងវ៉ាល់ជើងតែឥឡូវខ្ញុំបង្ហាញពីវិធីវាស់សិនដោយសារបងប្អូនអឺតទៅពេលណាខ្ញុំបង្ហាញពីរបៀបកាត់បងប្អូនចង់បានវិធីវាស់ឥឡូវខ្ញុំបង្ហាញទៅឲ្យទៅចាំហើយចាំខ្ញុំធ្វើវីដេអូអឺជូនបងប្អូនត្មងឥឡូវរបៀបវាស់មានអីយូរទេប៉ុណ្ណឹងហើយបងប្អូនទាំងអាវទាំងសពុតចាឥឡូវវីដេអូមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូខ្ញុំពីដើមដល់ចប់អរគុណខ្ញុំរៀបលាជួបគ្នាវីដេអូក្រោយ។